Tá, primeira pessoa. Tá. ថ្ងៃនេះយើងជួបគ្នានៅថ្ងៃអាទិត្យម្ដងនឹកបងប្អូនទាំងអស់គ្នាចង់និយាយលេងអំពីនេះពីនោះយើងនិយាយលេងសង្គមយើងខ្លះទៅយើងនិយាយលេងពីសុខភាពបងប្អូនយើងនិយាយពីសេដ្ឋកិច្ចណាហេតុអីបានជាប្រជាពលរដ្ឋខ្មែរក៏បាត់បង់សេដ្ឋកិច្ចប្រចាំថ្ងៃរបស់គាត់ចាំសេដ្ឋកិច្ចប្រចាំខែរបស់គាត់ចាចាអបងស្រីចូលមើលដែរចាជំរាបសួរបងអូខេចាចាឥឡូវយើងទៅបដាចាចាដំបងជំរាបសួរពុកម៉ែបងប្អូនទាំងក្នុងទាំងក្រៅប្រទេសជាទីនឹករលឹកចានិងជាទីគោរពចាឥឡូវនេះថ្ងៃថ្ងៃអាទិត្យយើងជួបគ្នាម្ដងទៀតដើម្បីកុំឲ្យភ្លេចគ្នាព្រោះអីខ្ញុំចង់ចូលពីអាទិត្យដែរបានចេញឡាយចាបងប្អូនសុខសប្បាយទាំងអស់គ្នាទេណាចាយើងឥឡូវនេះប្រធានបទវាអត់ច្រើនហ្មងនេះគ្រាន់តែថាយើងចង់និយាយអំពីសង្គមយើងចង់និយាយពីសុខភាពយើងចង់និយាយពីសេដ្ឋកិច្ចប្រចាំថ្ងៃរបស់យើងចាប៉ុន្តែជាដំបូងនេះនាងខ្ញុំសូមជូនដំណឹងដល់បងប្អូនយើងដែលនៅក្នុងស្រុកខ្មែរទាំងអស់គ្នាណាក្នុងប្រទេសកម្ពុជាយើងទាំងអស់គ្នាឲ្យបានជ្រាបណាដែលថាយោងទៅតាមអាកាសធាតុនៅក្នុងមួយរយៈពេលនេះវាមានការជឿវាមានការឡើងលឿនមែនទែនស្ទើរតែយើងអត់ដឹងទេណាវាឡើងលឿនដូចជានៅកំពង់សោមអីចឹងចាឃើញលិចទឹកពីណាពីណីទេដោយសារវាមានព្យុះស្ថិតនៅក្នុងកំសោមតែមួយណាតែបច្ចុប្បន្នព្យុះនឹងរលាយទៅហើយដោយសារតែរលាយទៅហើយនៅសល់តែ2ដែលបានធ្វើឲ្យកំពង់ស្រុកទាញនិងប្រព័ន្ធសម្ពាធទាបឡើងណាដល់ពេលអញ្ចឹងវាធ្វើឲ្យប្រទេសខ្មែរយើងកន្លែងខ្លះដូចជាក្រុងព្រះសីហនុចាដូចជាខេត្តកោះកុងអីនឹងមានភ្លៀងធ្លាក់ខ្លាំងធ្វើឲ្យទឹកចំនួនលិចចាហើយមានខេត្តមួយចំនួនទៀតធ្វើឲ្យមានភ្លៀងពីមធ្យមទៅច្រើនខេត្តមួយចំនួនទៀតធ្វើឲ្យមានភ្លៀងពីតិចតួចទៅមធ្យមចាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលនៅរອບតាមមឹកសមុទ្រនោះសូមប្រុងប្រយ័ត្នឲ្យមែនទែនព្រោះនៅទីនោះវាមានភ្លៀងខ្លាំងហើយនឹងខ្យល់កន្ត្រាក់ខ្លាំងដែលអាចធ្វើឲ្យបងប្អូនបងប្អូនទាំងអស់គ្នាប៉ះពាល់ដល់អាយុជីវិតហើយនឹងទ្រព្យសម្បត្តិរបស់យើងណាចាចាសូមបងប្អូនទាំងអស់គ្នាបន្តបង្កើនការយកចិត្តទុកដាក់និងប្រុងប្រយ័ត្នឲ្យបានខ្ពស់ចាព្រោះអាកាសធាតុសកលយើងពីថ្ងៃទី10ដល់ថ្ងៃទី16ចានៅក្នុងប្រទេសកម្ពុជាយើងចានេះជាដំណឹងដំបូងជូនដល់បងប្អូនទាំងអស់គ្នាទី2នេះគឺខ្ញុំឡាយថ្ងៃនេះធានបត់វាច្រើនវាមិនច្រើនទេវាកពឹកកពុកនេះអាយយើងចង់និយាយអំពីសុខភាពបន្តិចយើងចង់និយាយអំពីសេដ្ឋកិច្ចបន្តិចយើងចង់អំពីនិយាយសង្គមបន្តិចចាឥឡូវដំបូងនេះខ្ញុំនិយាយអំពីសុខភាពរបស់ប្រជាពលរដ្ឋយើងនៅក្នុងស្រុកខ្មែរយើងចាជំរាបសួរបងប្រុសចាអូសីដាវនឹងតើមិនឃើញមុខបាត់មុខបាត់មាត់ឃើញច្មោះសុខភាពរបស់ប្រជាពលរដ្ឋយើងខ្ញុំចង់និយាយអំពីការរស់នៅការហូបចុកប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋយើងនៅកម្ពុជាយើងនេះរាល់ថ្ងៃនេះកំពុងតែជួបបញ្ហាកំពុងតែជួបនៅចំណីអាហារដែលមានផ្ទុកទៅដោយសារជាតិគីមីជាច្រើនចាប៉ុន្តែបងប្អូនយើងមួយចំនួនស្ត្រីយើងមួយចំនួនក៏អត់បានចាប់អារម្មណ៍និងយកចិត្តទុកដាក់នៅបន្លែដែលមានជាតិគីមីសាច់ដែលមានជាតិគីមីប្រហុកផ្អកម៉ាំដែលមានជាតិគីមីអស់នឹងទេណាដោយសារគាត់គិតថាឲ្យតែមានលុយគឺទិញគេបានមានលុយទិញគេមកមិនបាច់ខ្វល់មិនបាច់ដាំមិនបាច់ចិញ្ចឹមមិនបាច់ដោះមិនបាច់ធ្វើអីទេណាតាមពិតទៅ
បងប្អូនយើងស្ត្រីយើងអ៊ំអ៊ំចាស់ស្រីស្រីមីងមីងអីហ្នឹងគាត់ចេះហើយរឿងធ្វើប្រហុករឿងធ្វើផ្អកធ្វើម៉ាំណាដាំបន្លែបកាចិត្តផ្ទះនាយអាយធ្វើយ៉ាងណាកុំឲ្យដីយើងសល់ទំនេរអត់ប្រយោជន៍ចាយើងដាំទៅបងប្អូនណាឥឡូវយើងនិយាយចូលមកមុនគេគឺយើងនិយាយពីបន្លែបន្លែបន្លែស្ទើរតែភាកច្រើនទាំងអស់ទៅហើយណាដែលនាំមកនៅជាតិគីមីបន្លែហាត់អីក៏យើងឃើញនៅលើរៀនតែគេលក់ធំធំនៅក្នុងហាងល្អល្អតែគេលក់ធំធំបន្លែល្អល្អស្រស់ខៀវខ្ចីដូចជាម្ទេសអញ្ចឹងផ្លែធំធំក្រហមក្រហមណាហើយដល់ពេលអ្នកម្ដាយរបស់យើងហ្នឹងស្ត្រីរបស់យើងហ្នឹងអ្នកមេចុងភៅរបស់យើងហ្នឹងក៏ទៅផ្សារក៏សប្បាយចិត្តណាស់នឹងទិញអាល្អល្អហ្នឹងក៏អត់ចូលចិត្តទេអាបៀបបន្លែយើងដែលមានតកើចោះរិចហ្នឹងក៏អត់ចូលចិត្តទេក៏អត់ចូលចិត្តទិញទេចាក៏ចូលចិត្តទិញតែបន្លែណាដែលស្អាតដែលល្អដូចខាត់ណាអញ្ចឹងអខាត់ណាអញ្ចឹងដូចបន្លែខាត់ណាមួយហ្នឹងដូចនេះវាធាងវាខៀវស្ងាត់ហើយស្អាតល្អគាត់ចង់បានអានឹងហ្មងគាត់ចង់បានចាហើយពីងប៉ោះណាលហុងបងប្អូនលហុងបើបងប្អូនគិតថាល្អមិនល្អបងប្អូនយកមកកោះបុកញ៉ាំលហុងស្រុកយើងស្រួយខ្ញោកលហុងយកមកពីភ្នាក់ចិត្តខាងស្វិតដោយកស៊ូចាស្វិតដោយកស៊ូណាទី2សាច់ណាឥឡូវនេះនៅកម្ពុជាយើងខាងខាងក្រុមហ៊ុន CP ដែលគាត់ចិញ្ចឹមសត្វហ្នឹងកសិដ្ឋានចិញ្ចឹមសត្វហ្នឹងគាត់អត់សើបានលក់អត់ដាច់អត់មានទីផ្សារលក់អត់ចំណេញគាត់ខ្លះបោះបង់ចោលដោយសារគាត់អត់បានលក់អត់មានទីផ្សារលក់អញ្ចឹងហើយភាគច្រើនគឺនាំចូលពីប្រទេសជិតខាងកាលណានាំចូលពីប្រទេសជិតខាងដាក់ទៅដល់ជាតិគីមីច្រើនណាស់បងប្អូនជាតិគីមីណាស់បងប្អូនដឹងអ្វីជាតិគីមីណាគឺហ្វកមុលគឺគេសម្រាប់ចាក់ទៅលើសាក់សពដែលបានស្លាប់យើងរក្សាសាក់សពទុកដូចថារោងចាំធ្វើបន់ឲ្យបាន7ថ្ងៃឲ្យបាន10ថ្ងៃអញ្ចឹងគេចាក់ទៅលើសាក់សពអញ្ចឹងឲ្យធ្វើឲ្យសាក់សពនឹងរក្សាភាពដើមអត់រលួយអត់ស្អុយអត់អីទេចាដូច្នេះហើយពួកដែលគេលក់នឹងបន្លែសាច់អីអស់ហ្នឹងគេយកទៅជាលក់ហ្វកមុលហ្នឹងឯងជាលក់មកយកមកសាច់ស្រស់ណាមើលទៅស្រស់ក្រហមស្អាតបន្លែខៀវល្ងិតយកមកគឺស្អាតហ្មងមួយអាទិត្យអីចឹងមកទេសបងប្អូននៅស្រុកខ្មែរបងប្អូនទិញមកដាក់នៅលើកញ្ច្រែងរយៈពេលមួយអាទិត្យឬក៏10ថ្ងៃអត់រលួយទេអត់រលួយទេបងប្អូនរលួយតែតោងទេតែសាច់មកទេសនៅក្រហមស្អាតជាងនេះណាអានឹងគឺខ្ញុំធ្វើហើយគឺខ្ញុំធ្វើដោយផ្ទាល់ដៃខ្លួនឯងខ្ញុំទិញយកមកទុកខ្ញុំដឹងតែបងអ្នកជិតខាងហើយប៉ុន្តែខ្ញុំអត់ប្រើគឺខ្ញុំទុកមើលមួយអាទិត្យនៅតែតោងរលួយតែផ្លែម្ទេសអត់រលួយហើយសាច់វិញយើងយកទៅលាងអំបិលយើងយកទៅលាងទឹកខ្មេះដើម្បីជម្រះជាតិគីមីនឹងចេញប៉ុន្តែយើងលាងហើយនៅពីក្នុងសាច់នឹងចេញមកទៀតចេញជាកូនសាច់ទុយដែលយើងមើលនឹងភ្នែកទៅទេស្ទើរតែមិនឃើញលវើកណាបងប្អូនចាំឲ្យច្បាស់បងប្អូនត្រូវតែប្រុងប្រយ័ត្នឲ្យមែនទែនពីបញ្ហាសុខទី2ផ្អកម៉ាំត្រីងៀតត្រីប្រាហើមដែលជារបស់ដែលជារបស់ដែលបងប្អូនយើងខ្មែរយើងម៉ែយាយចាស់ចាស់រហូតដល់ខ្លួនយើងស្រឡាញ់ណាឆ្ងាញ់ណាស់ចូលចិត្តណាស់ព្រោះវាជាអាហារប្រចាំតកូលរបស់ខ្មែរបុរាណយើងមកណាប្រហុកផ្អកយើងពីមុនណាបងប្អូនអ្នកលក់អង្គុយបក់រុយអត់មានពេលឈប់សម្រាកទេណាស់ស្ទើរតែរោពេលក៏ដាក់ដៃចឹងមករួយមកទុំដាក់ដៃចឹងមករួយមកទុំចាតែឥឡូវប្រហុកផ្អកម៉ាំស្រុកខ្មែរយើងអត់មានរួយទុំទេអត់មានរួយរោមទេអត់មានរួយរោមទេណាបងប្អូនចំណាំមើលទៅអ្នកលក់ប្រហុកលក់ផ្អកលក់ម៉ាំនៅទីផ្សារគឺកត់អង្គុយលេង Facebook បានណាកត់អាចគេងលក់មកសម្បកគេលក់បានគាត់ថាអ្នកទិញទៅដល់ដាស់គាត់គាត់ភ្ញាក់មកគាត់លក់បន្តតែសម្រាប់ឲ្យរួយរោមរបស់អស់ទាំងនឹងអត់មានទេនឹងគឺជាការដែលគេប្រើដើម្បីរក្សាទុកកម្លោយរបស់នឹងវាខូចរបស់នឹងវាស្អុយប៉ុន្តែគេអត់បានគិតគូពីសុខភាពរបស់អ្នកទិញអ្នកញ៉ាំឲ្យខ្លួនឯងទេណាអញ្ចឹងហើយ
บ้องโอนถึงอคเนียกูแต่ปรองไปจัดก็ไอ้บ้านชิบ้าไอ้กรุบจงโจยนกปัญหาชีวิตพี่บ่อยืนปัญหามวยเตี้ยปัญหาลวดนุ่มจำในสกอกรับตึกโกรยเนื้อตามสาราบะท่อมาศึกษาเนื้อตามสาราเรียนเนื้อตามกันไรมวยได้สมบูรณ์ตลอดเมย์เนี่ยอันนั้นมวยได้ขยมจังไอ้เนี่ยมาได้กรุบรูปถึงอปรักลางกูไตกัดอมปีปัญหาหนึ่งไอ้บาเมนเทนดัมบายเตอร์ยังเธอมาโฮติดตัวปงตีสเงาสักจีนตรีจีนไปจกโกนยังไอ้ชายเตอร์ไอ้เตอร์สลาหรือก็ยังติงหลบบ่มาตกนองตัวมาปรึกแล้วยังไอ้ไอ้หลบบ่ยังไอ้ไอ้เกตโกรยมาเกจับหรือไอ้ไอ้เดี๋ยวยังกัดท่าเมียนคนหนึ่งผีบนะมันเมนท่าอัดเมียนคนหนึ่งผีบไอ้ตะโกรยคลาดกิทเวอร์มาเมียนคนหนึ่งผีบตายหัวเดลีอันนั้นก็เธอไอ้ปะปะสกปรกเนี่ยนะบางคนหัวเดลีนะพอเดินเลยจังยังมือมุ่นหนึ่งติ้งยังมือตาบ้านนั่งหล่อให้เดินเล่หล่อให้ยังติงมาเนี่ยมาได้กดปลึกล้างกดให้ตะลุยโกนไอโกนเตอร์สลาโกนเตอร์สลาตะติงนมกับจับกับจับตามสลายังเหมือนเมนท่าตึงอ้อเต้บอลโอนเดี๋ยวเนี่ยลวดนมขนมสลาตึงอ้อกอดกู้แต่กระโจรุ่มเนื้อขนมกาสกปรกพิบระบบมนุษย์ยังตึงอ้อคณิพองได้นะก็ม้อยถักเคยเนี่ยคณิขมิ้นตะติงโยมด่าเดินเล่นเดินนองสกอกรับสกอกรับเนี่ยจุดคางเทอร์มาลนมเทอร์นกน้องสกเยอะเหมือนปนใต้เวียดเมียนคนนกเพียบได้มวยจำนวนเนี่ยเข้าตั้งดึกสู่ดึกสู่ก่อนไอ้เมย์เนี่ยจะตัดเนี่ยเมียนดังไอ้ติงอยู่มาหกจกปัวปะปะสกเพียบไอ้เซ็งจ้าอันนี้การโลดโดนกน้องสลานะโซเมตาโซมปิวเนียวไอ้เนี่ยโลดโดนกน้องสลาเจ็บไปใส่จุดพวกเมย์ตัวโซมไอ้เรศานนึกอ่านน้ำไม่คนนกเพียบไปบางขบวนนะดำใบชีวิตบางคนขมายยืงก็มอยเกเธอตกบกมันนิ่งยืงหายยืงก็เธอตกบกมันนิ่งขณีไอ้ติดก้มเทินจังไอ้ซานึกบองโป่งแต่ก็ขณีจ้าไอ้ยังมือมือเตียนยังมือมือเตียนอังปีอังกอนะปลายพลายเชื้อนมจำไหนเกลืองบอดพบเกลืองบอดพบจ้าอังกอมาดองยังมืออังกออังกอโจสุดไม้ยืงอังกอนำเชียงอยู่สุดไม้อังกอยังสดสดหล่อแต่ดับไปอังกอโจสุดไม้เว้นวิมจุงก้าอัดมีนสดที่ยังเหมือนเมียนดีต้องให้บองโอนแต่วิมมีนอังกอบองโอนได้ลือท่าอังกอกระสูเต้บองโอนได้ลือเต้อังกอกระสูจ้าในขนมเฟซบุ๊กบอกย่อมมีนย่อมบานแซ่บตอนเตอร์ให้อังกอกระสูให้ย่อมแต่งแต่พอจะเรื่อยๆน้องสกปรกบอกจะปลอดนะอังกอกระสูกูเกิดเพื่ออังปีกระสูจังโยมากึศอาถ้าบองโอนกูสะอาดไม่ซอทลาโดยกอยังจะไงโดยขณีปนใต้บองปอนเตาแต่จำนะองกอสดเปิดประกอบจังปิดเตายังสดสะอาดคือการนาแต่ยังโยเตาลิงหรือขนมเตี๊ยเป็ดแต่ยังดักเตี๊ยกระดาวหายยังโยเตาลิงหรือขนมเตี๊ยองกอหนึ่งเวียคลายแต่จีองกอลิงแต่ยังหกเตาเวียคำเตาไอเตาเวียมีนจิตเวียนจีดองกอเปิดประกอบแต่เบอร์ซีองกอเก่าสู้วิ่งนะบองโอนสตรายังถึงอักเนียไม่ถึงอักเนียเตยจองจำองกอก็สู้บองโอนอยู่ตะดันหนึ่งเตะให้บองโอนลิงกู้เวียสอัดจับหนึ่งเตะโดยซาแต่เวียจีเก่าสู้นะบองโอนนะจังให้พ่อถึงอักหนึ่งให้เด็กคนอ่อยยังมีนจุ่มงูปีมวยทั้งไงเตมวยทั้งไงมวยทั้งไงเตมวยทั้งไงมวยทั้งไงเตมวยทั้งไงเราโหดเราเป็นนามวยยังหนึ่งการตะกี้จมือมาฮาริจกคือได้จึงดมกินในไอเล็กกันนะอันนี้ให้ดีไซน์ยังอัดบานเมื่อไอครบจงโจยกึศอัดบานไอครบจงโจยปีปัญหาสกปรกเพียบไปจำง่ายหรือบ่ยืงเอาไว้แต่ยังกึศหาดำใบดอสไลน์หรือปัญหาอันนี้บ้านบองโอนได้เตยังเทตบัตถาเวียตู้เวียเม่นปนแต่ก็มีนตุ่มหนีนะยังดำเถอะบองโอนดำเถอะดำโดยสมัยอยู่ปกมาได้ยังเถอะดำปลายดำปากกาดำปลายเชอร์ไอคลาหกสไวดำปลายเชอร์หกปลายคลาสไวเตี๋ยวหลงมักเสียดาเตียนเตี๋ยวคลาตึ้งปลายยังตะกูลสเปซไอซิมซิโดยยังสมัยมุนจังไงสมัยมุนยังดำบ้านแต่บองปอนยังดำบ้านแต่ยังกลมกระทาหลบวอลเทอร์กาหลบวอลเทอร์กา
ดำอดบานเลยอดเมียนเปดดำเลยอดเมียนเลยบองโอนตักยังเมียนเปดดำยังกระสับกระเพื่อยังเฟอร์กาโยลุยมาดำใบตักเต้นจมในอาหารกระปีเรื่องกาหกจบบ่อยยังสกปรกเพียบบ่อยยืนนะจบบ่อยยังเต็งมาสแต่จิตกีมียังเต็งมาสแต่อาหารเด็กเกดดำมาเกิดกีมีต้องอาหารยังกระทำไหมไปบัดแต่ยังอดเมียนตีซาเมนยังเหมือนไอ้ดำจิตจานโยตุลุ่มเมนยังเหมือนไอ้จิ้งจำสัตบานโยตุลุ่มเมนเป็นปนแต่ยังไอ้ดำบานยำตายังไอ้ดำบานยำตายังเมียนได้ยังเมียนได้ยังแจกดำนะยังเมียนได้ยังเมียนได้ยังแจกดำยังให้ยังดำยำครูนไอ้ทักยังดำยำครูนไอ้ทักดำใบตำราคากรมกลัวซายังทักยังจำใบเตยจุ่มนายsang mà tô nè tô tinh chim mà tô tao đọc xa chim mà tô đốp rồi cái chim lan tao đọc xa dân chim này sang phần nào dân chim này pê về liệp phần nào chứ bây giờ miền bắc lai bắc ca dân kim tới hết cả mọi đại chi khang pê nước bông phồn bắc lai bắc ca để dân tam nhâm hôm nay mình bảy trăm phải chi khang pê thế anh nã đây tập câu với si ban anh nã đây với ra nó bị lõi mà tập câu với si ban để dân tinh nhà ban tam xa chăngmày khác cái tự tin như ban tam xá tự tin phải lại tin sẽ chứ hoặc dù ấy à tự cầu si rịch rịch ấy cà cà rong cà ấy tam cào mấy mình là o thế mình là nam mày thế mình là o thế người ta cuốn bài bị sai mà ấy mình là o thế thì mà ta cuốn cái đạn lơ riến á là o kêu kêu sừng ngắt o là o nó cứ còn trộn chật để sai ấy việc sai nè cái chữ lụa tham kim mi mà nó cứ cái thôi ở miền sọc phan là hiệpเพิ่มเมียนอ๋อเพียบสักสะอาดดำใบกิโลได้จ้าดำใบกิโลได้นึกบองโอนจ้าดำใบสกปรกบองโอนคือช่องเมียนอันนี้ไปสกปรกสำหรับบองโอนนะมุ้ยติดเยื่อในยี่อัมปีเซตตะกัดนะเซตตะกัดนั่งช่องช่องยี่อัมปีเซตตะกัดมุ้ยตีมุ้ยคือสราเสร็จตะกี้ไปจำไงบ่ยืงแต่ยืงโรลุยบานมั้งพี่เจ้าไม่กะลุยเจ้าแต่โรบานผลใต้พี่อดได้เมียนสอดอกข้าเมียนลุยสอสอดอกข้าเมียนลุยสอสอยืงอดบานกะเล็กจมเมืองจมเวงคลุนยืงก็ได้บานจนโดยถาตาลุยดอกบ่ยืงแต่ยืงโรบานมาติดตัวติดตัวติดตัวพี่วิจารณ์นะผลใต้พี่อดได้เมียนสอดบองปองกะถาไว้ขลังขยมเลิกแต่ปีจมน้อยเจ้บองปองนะบ่ซั่นจะปั๊บปอดอกบ้องๆถึงออกคณีสมเมตตาพ้องพวกខ្ញុំចង់ឲ្យយើងខ្លះពេលដែលខ្ញុំនិយាយទៅអ្នកខ្លះគេគិតឃើញអូអញ្ចឹងមែនតាណាអ្នកខ្លះគេគិតឃើញទី1ខ្ញុំចង់និយាយអំពីស្រាបៀរទំនិញស្រាបៀរយើងណាមាននៅលើគ្រប់ទីផ្សារគ្រប់ច្រកល្ហកមិនថាទីក្រុងមិនថាជនបទចុងកាត់មាត់ញោគឺមានទាំងអស់ស្រាបៀអង្គរស្រាបៀកាសបៀស្រាបៀអាន់ឆើស្រាបៀអីផ្សេងផ្សេងហ្នឹងអានេះខ្ញុំសូមឲ្យបងប្អូនបរោះបរោះថ្ងៃមុនមានបងប្អូនបរោះមួយគាត់ចូលខមមិនគាត់ថាបើសិនជាគ្រួសាររបស់មីងផឹកស្រាបៀហើយទទួលបានរង្វាន់តើមីងសប្បាយចិត្តទេគាត់សួរខ្ញុំអញ្ចឹងណាខ្ញុំសូមប្រាប់បងប្អូនជាពិសេសបរោះទាំងអស់ឲ្យបានជ្រាបណាឲ្យបានជ្រាបស្រាបៀនៅក្នុងមួយកេះយើងនិយាយថាជាស្រាបៀជាមធ្យមវាថាយើង50000រៀលនៅក្នុងមួយកេះវាមាន24កំប៉ុងណាវា50000រៀលបងប្អូនយកមកផឹកក៏ផឹកចែកគ្នាផឹកចឹងទៅ24កំប៉ុងបងប្អូនអាចនឹងត្រូវរង្វាន់10កំប៉ុងទៅ12កំប៉ុងមែនទេបងប្អូនបរោះទាំងអស់មែនបងប្អូនឆ្លើយមកថាមែនឬអត់ចាវាអាចដល់ទៅ10ទៅ12កំប៉ុងត្រូវរង្វាន់អញ្ចឹងយើងញ៉ាំទៀតហើយណាយើងញ៉ាំហើយស្រាប់តែកើអា10 12កំប៉ុងហ្នឹងកើបាច់កើបាច់កើបាច់ទៀតមានត្រូវរង្វាន់ទៀតណា12កំប៉ុងហ្នឹងយ៉ាងហោចណាស់ក៏មានត្រូវរង្វាន់5កំប៉ុងឥឡូវយើងគិតដល់24កំប៉ុងបូក12កំប៉ុងបូកនឹង5កំប៉ុងទៀតត្រូវ5កំប៉ុងទៀតអញ្ចឹងគាត់ហោហើយគាត់ថាអូត្រូវរង្វាន់ទៀតហើយយើងអើតដោដេញក្មេងក្មេងតដោណាហែងតដោតដោពុះតដោឲ្យមីងតដោឲ្យអំអីចឹងតដោហើយអា5កំប៉ុងនឹងចៃដនផឹកវាត្រូវ3កំប៉ុងទៀតបងប្អូនណាត្រូវ3កំប៉ុងទៀតចា
ហើយសួរថាសំណួរខ្ញុំសួរបងប្អូនបុរសបុរសថា24កំប៉ុងតម្លៃតែ 50,000 រៀលណាយើងបានចំណេញដល់ទៅ12កំប៉ុងកើអា12នឹង6ទៀត18 18កើទៅចៃដនបាន3ទៀត3នឹងកើទៅអាចបាន1ទៀតវាចូលដល់20កំប៉ុងជាងទៀតបាត់ហើយអញ្ចឹងមកកេះ 50,000 នឹងវាបានស្រាបៀដល់ទៅ740កំប៉ុង740កំប៉ុងសួរថាបងប្អូនបរោះសុបាយចិត្តទេសុបាយចិត្តតែសម្រាប់ខ្ញុំគិតថាមិនមែនជារឿងធម្មតាទេណាបងប្អូនក្នុងមួយកំប៉ុងលក់ឲ្យបងប្អូនមិនបានថា1000រៀលក្នុងមួយកំប៉ុងស្រាប់មានកំប៉ុងណា1000រៀលឥឡូវយើងទុយទឹកលត់ខ្សែហើយនៅសល់1000រៀលក្នុងមួយកំប៉ុង1000រៀលហ្នឹងបងប្អូនគិតថាសម្រាប់ថ្លៃកំប៉ុងសម្រាប់ថ្លៃពុននឹមចូលសម្រាប់ថ្លៃវត្ថុធាតដើមដែលយកមកបង្កើតស្រាបៀនឹងណាសម្រាប់ថវិកាដែលគេដឹកចែកចាយលើកើតណាសាំងឡានសាំងអីផ្សេងផ្សេងសំណួរសួរថាក្រុមហ៊ុនស្រាបៀនេះចំណេញទេបងប្អូនចំណេញដែរទេគេអត់ចំណេញប្រមាណទេអត់ចំណេញប្រមាណទេប៉ុន្តែសរុបសេចក្តីមកតើបងប្អូនទទួលបានអ្វីបងប្អូនបរោះទាំងអស់ស្ត្រីចូលរួមតិចតួចដែរយើងអត់ដាក់កំហុសទៅលើស្ត្រីទាំងអស់ទេតែខ្ញុំក៏មិនដាក់ទៅលើបងប្អូនដែរខ្ញុំចង់ឲ្យបងប្អូនគិតថាវាពិតប្រាកដដែរឬអត់ណាចាយើងចំណេញដែរទេដែលយើងញ៉ាំស្រាបៀរទាំងអស់គ្នាណាដែលញ៉ាំស្រាបៀរអ្នកខ្លះញ៉ាំដល់ថ្នាក់កើតតិចទឹកអ្នកខ្លះញ៉ាំដល់ថ្នាក់លវើលវាយណាដើរញិចចៃញិចសម្មោចញិចតាមជញ្ជាំងផ្ទះដោយសារខួរក្បាលទី1ភាពអវិជ្ជមានដែលយើងទទួលបានមកគឺខួរក្បាលយើងរលួយក្តៅណាលោកពូនៅស្រុកខ្មែរភាគច្រើនអត់មានដែរបានញ៉ាំស្រាល្អដូចគេដែលគេប្រទេសគេឬក៏ស្រុកខ្មែរយើងមានស្រាល្អវាថ្លៃណាស់អញ្ចឹងបងប្អូនជាច្រើនស្ទើរតែ 90% គាត់ហូបតែស្រាបៀរហ្នឹងហើយវាបានរង្វាន់ផងអីផងទី1ធ្វើឲ្យខួរក្បាលយើងខូចស្លោកក្តៅគិតអ្វីលែងចេញណាទី2សុខភាពជំងឺយើងក៏តិចទឹករោគថ្លើមអីផ្សេងផ្សេងតែទី3ដែលសំខាន់បំផុតគឺថវិកាដែលយើងរកបានមកនៅក្នុងមួយថ្ងៃមួយថ្ងៃវាបាត់ទាំងអត់ដឹងខ្លួនហេតុអីបានរកបានណាដល់ខែឡើងទុយទឹកនៅក្នុងមួយថ្ងៃប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណាចុះហេតុអីបានជាអស់លលីងអញ្ចឹងវាអត់មានលុយចូលអញ្ចឹងណាដោយសារអានឹងដែលយើងអត់បានគិតឲ្យបានដិតដល់ឲ្យបានជ្រៅឲ្យបានវែងឆ្ងាយគឺដោយសារអានឹងអ្នកបងប្អូនចាទី2ទៀតបញ្ហាម៉ែម៉ែអ៊ំអ៊ំមានដែរតែម៉ែម៉ែក៏មានដែរប្រុសប្រុសក៏មានមួយចំនួនដែរបញ្ហាឆ្នោតបុរសមានបញ្ហាមួយគឺស្រាបៀរស្ត្រីមានបញ្ហាមួយគឺឆ្នោតសុំទោសបងប្អូនចាចាបងស្ត្រីមានកំហុសមួយមិនមែនដាក់កំហុសទៅលើគាត់ទេប៉ុន្តែចង់ឲ្យគាត់ស្វែងយល់គឺឆ្នោតចាឆ្នោតយួនយើងនិយាយថាឆ្នោតយួនកុំនិយាយឆ្នោតវៀតណាមព្រោះតែលឺឆ្នោតវៀតណាមទេឆ្នោតយួននេះមួយក្នុងមួយថ្ងៃមានប្រមាណសាសឆ្នោតថៃនៅក្នុងមួយខែមាន2ដងឆ្នោតយួនមួយថ្ងៃប្រហែលជាប្រមាណសាសខ្ញុំអត់ដឹងច្បាស់ទេបងប្អូនគាត់តែដឹងថាមានឆ្នោតយួនកាន់តែដល់ថ្ងៃគេលក់ឆ្នោតយើងនិយាយឆ្នោតថៃមុនដល់ថ្ងៃគេលក់ឆ្នោតមេឆ្នោតចាប់ដើមលក់ចាប់ដើមលក់ណាពីព្រឹករហូតដល់ម៉ោង3អញ្ចឹងទៅម៉ែម៉ែបងប្អូនស្រីមីងមីងបងបងខ្លះដែលគាត់ចិត្តលេងឆ្នោតអ្នកខ្លះក៏មានការងារធ្វើក៏ធ្វើការប៉ុន្តែទៅធ្វើការនឹងគឺគាត់ត្រូវតែចេញមកឲ្យតន់ពេលដែលឆ្នោតនឹងកុំឲ្យគេឡើងមេហើយមានអ្នកខ្លះផ្ញើលុយកូនទុកផ្ញើលុយប្តីទុកផ្ញើលុយម៉ែទុកណាទុកឲ្យទិញឆ្នោតកុំភ្លេចម៉ែកុំភ្លេចទិញអីសោះណាឆ្នោតនឹងជំនួសសពឈុតអស់ម៉ែកុំភ្លេចទិញកុំភ្លេចទិញអីសោះតែភ្លេចទិញដឹងអា
ខាតចានឹងឆ្នោតថៃឆ្នោតយួនទៀតមួយថ្ងៃប្រហែលសាសបងប្អូនអ្នកខ្លះដល់ទៅលេងដល់មួយថ្ងៃ3សាសចឹងលេងនឹង3សាសខ្ញុំមិនដឹងតែអាសាសនឹងគេប្រើមិនខ្មិចទេគាត់ថាដឹងតែឆ្នោតនឹងវាមាន3ដងអីចឹងណាចាទិញរាល់ថ្ងៃតែគាត់ធ្វើការដូចជាអ្នកខ្លះគាត់ទៅទីស៊ីឈ្នួលគេគាត់ទៅបោះជូតបោកកៅអីគេចឹងមកគាត់យកថាវិការនឹងមកទិញឆ្នោតទិញអីចឹងទៅណាដោយសារគាត់ចំណងចំនួនចិត្តរបស់គាត់គឺខាងលេងឆ្នោតហ្នឹងតែឥឡូវអ្វីដែលយើងបានមកយើងនិយាយពីគុណសម្បត្តិដែលយើងបានមកពីការលេងឆ្នោតអ្នកខ្លះគាត់ក៏បានត្រូវឆ្នោតទៅកាត់អទៅកាត់អហ៎ប៉ុន្តែពេលដែលកាត់ខុសកាត់ខុសឆ្នោតចាញ់ឆ្នោត10ដងអញ្ចឹងយើងដែរមានលឺសូរកាត់ហូឯងអត់លឺសូរកាត់ហូកាត់ស្រែកសុបាយទេតែបើកាត់ឈ្នះម្ដងមកកណាត់ភូមិនឹងផ្អើលទាំងអស់ភូមិផ្អើលទាំងអស់ចា៎នេះជាការពិតណាស់បងប្អូនហើយមួយទៀតអ្វីដែលយើងបានមកពីឆ្នោតបងប្អូនសម្លឹងមើលទៅផ្ទះអ្នកលក់ឆ្នោតផ្ទះមេឆ្នោតធំធំទេបងប្អូនធំធំទេផ្ទះថ្មធំធំវីឡាធំធំទេចាវាពិតប្រាកដមែនធំធំហើយអ្វីដែលយើងឈឺចាប់បំផុតគឺនៅពេលល្ងាចទេបងប្អូនអ្នកលក់ឆ្នោតគេធ្វើការសស្រាក់សសំលក់ឆ្នោតពីព្រឹកដល់ដល់ថ្ងៃម៉ោង3គេឡើងមេអស់ហើយគេគិតគូទឹកទឹកលុយល្ងាចឡើងអ្វីដែលយើងជឿចាប់បំផុតគឺមេឆ្នោតគេនាំកូននាំប្តីណានាំប្រពន្ធគេទៅចូលហាងហូបស៊ុបលៀងមាត់តែសម្រាប់យើងអ្នកទិញឆ្នោតល្ងាចឡើងរោតលុយទិញឲ្យលុយរោតលុយទិញមកហូបអត់បានទេបងប្អូនញ៉ាំពងទាញ៉ាំប្រហុកច្រាំណាផ្សេងផ្សេងណាតែទៅបីទីយ៉ាងណាក៏ញ៉ាំចាញ់មេឆ្នោតដែរគឺមេឆ្នោតគេទៅញ៉ាំសុបបាត់ដែរល្ងាចឡើងគេទៅញ៉ាំសុបគេសុបាយគេគេឈ្នះណាហើយមួយទៀតឆ្នោតយួនដែលយើងទិញគេរាល់ថ្ងៃយើងចង់និយាយថាប្រទេសយើងនៅក្រោមការឈ្លានពានរបស់យួនតាំងតែយូរមកហើយណាណាតាមខ្ញុំដឹងនឹងតាំងពីយូរហើយតាំងពីយូរណាស់ណីមកហើយរហូតមកដល់1991ដែលគេបណ្ដេញចោលយួនឈ្លានពានចេញទៅដល់ប្រទេសវៀតណាមទៀតក៏នៅតែមានរណុកក្នុងការពីកាន់ជើងយួនរហូតដល់ប្រទេសយើងរលំរលីរាល់ថ្ងៃហិនហោចរាល់ថ្ងៃនេះដែលទទួលបញ្ហារាល់ថ្ងៃនេះរាប់សិបពុកនេះទៀតយើងស្អប់ណាស់ប្រជាពលរដ្ឋយើងនឹងស្អប់ណាស់គឺពាក្យថាចោលយួនគឺយួនគឺវាជាចោលយើងនិយាយឲ្យចំអញ្ចឹងមកមិនមែនថាបងប្អូនខ្លះបងប្អូនវៀតណាមខ្លះគាត់រស់នៅលើទឹកដីខ្មែរប៉ុន្តែគាត់ស្រឡាញ់ទឹកដីខ្មែរគាត់ស្រឡាញ់អ្វីដែលកន្លែងដែលគាត់រស់នៅគាត់ស្រឡាញ់អ្វីដែលជាកំណត់របស់កូនចៅគាត់គាត់ស្រឡាញ់តែចំពោះជនជាតិវៀតណាមមួយចំនួនយួនមួយចំនួនគឺមកគឺបំផ្លាញប្រជាពលរដ្ឋយើងតែម្ដងគឺបំផ្លាញខ្ញុំមិនដឹងថានៅប្រទេសណាក៏មានយួនដែរបងប្អូននៅប្រទេសណាក៏មានចិនប្រទេសណាក៏មានយួនប៉ុន្តែគេធ្វើទៅតាមច្បាប់របស់ប្រទេសនោះគេគោរពអ្នកដឹកនាំប្រទេសនោះគេគោរពប្រជាពលរដ្ឋប្រទេសនោះតែប្រទេសយើងវាអត់គោរពយើងទេពិតចាណាយួនវាសบายចិត្តសบายចិត្តល្ងាចឡើងឌីយើងណាអាស្មែល្ងើស្មែល្ងងណាណាស្អប់យួនស្អប់យួនប៉ុន្តែយកលុយទៅទិញឆ្នោតយួនចិញ្ចឹមឆ្នាំងបាយយួនរហូតមកដល់រាល់ថ្ងៃណាធ្វើការខ្លួនឯងហៀញើសហូញើសជោគខ្នងតម្រាំបានលុយមក12000រៀល100 200 12000មកយកមកចិញ្ចឹមយួនរាល់ថ្ងៃចិញ្ចឹមគេរាល់ថ្ងៃបងប្អូនគិតឲ្យបានច្បាស់នឹងបញ្ហាហ្នឹងជាបញ្ហាមួយដែលធ្វើកាត់បន្ថយសេដ្ឋកិច្ចយើងប្រចាំថ្ងៃតែធ្វើឲ្យយើងបាត់បង់ចំណីអាហារឆ្ងាញ់អត់បានញ៉ាំឆ្ងាញ់នឹងគេចង់ញ៉ាំឆ្ងាញ់មានអីហ្នឹងប៉ុន្តែយើងអត់បានគិតពីបញ្ហាដែលយើងចំណាយឲ្យប្រយោជន៍ទេយើងអត់ចំណាយឲ្យប្រយោជន៍អានឹងបញ្ហាហ្នឹងអានឹងហើយគឺជាការធ្វើឲ្យប្រជាជនខ្មែរយើងធ្លាក់ខ្លួនក្រទៅក្រទៅដោយសារតែគេជ្រើសរើសចាក់យើងយកអាចំណិចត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 ិចឲ្យយើងអត់គិតអត់ដល់ហ្នឹងឯងណាឆ្នោតនេះមួយគេមិនចាំបាច់យកកំភ្លើងមកបាញ់យើងទេណាគេមិនចាំបាច់យកកំបិតមកចាក់យើងឲ្យយើងឈឺទេប៉ុន្តែគេស៊ីរុំផ្ទៃក្នុងយើងវាដូចច្រេះស៊ីដែកបងប្អូនច្រេះស៊ីដែកខាងក្រៅលាបថ្នាំស្អាតថ្មីអ៊ីណុកសថ្លាប៉ុន្តែនៅក្នុងគឺច្រេះស៊ីបាក់ខ្លួនយើងដូចគ្នាណាតើយួនមិនដែលឃើញយួនណាធ្វើទុកបុកម្នេញអញផងមកសម្លាប់អញផងមកស្អីអឺភាពក្តៅក្រហាយអញប៉ុន្តែម្នាក់នឹងលេងឆ្នោតយូនរងថ្ងៃឆ្នោត
99เลข99เลขถ้าเกิด99เลขตมเริ่มแต่ยังมีสำนามเตื้อมวยเลขได้ไปเจงมานะแต่บองปอนขมายเยอะไงถ้าโยลุยต่อไอ้เจ้าประมาณได้บ้ามาจ้าเตื้อให้ซอยเตื้อมาเนี่ยได้เตื้อมาเลขนึงเตื้อปีรอยขมายเตื้อใบรอยขมายอันเนี่ยได้จ่ายจังนึงดับเมินมาไพ่เมินทั้งหมดเลยไอ้ส่วนแต่ยังโยลุยต่อไอ้เจ้าเสร็จแต่กั๊กคือแบบบัตเตอร์นึงอันนึงจังบองปอนขมายต้องออกคณีเตื้อดังเตื้อกึศเตื้อโยธาเกย์กำปองสำลับยืนดอยสันเตวิธีตระเจาะเกย์สำลับยืนดอยปล่อยยาวนะตีมวยจมในอาหาตัดดอยชิดกิมีตีปีนะสกปรกจมในอาหานั่งการยืนยันตั้งเคยสกปรกยืนนั่งตรงตรงและอันเก่าอันนั่งเกย์สำลับยืนบึกนี่ฉันเอายืนโยนลุยตัวจิ้งจำกี่ฉันนั่งใบกี่รอดไงกอนชาหัวไอ้บ่งจูกสร้างบ่งเปิลตะกูลเบียร์ไรใบเมาปลาพัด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 ตะกูลตะปงเตรียมเนี่ยมากรอบแจงในปีเนี่ยจังเต้นะก็ทายำชงันจะสลอมจูยูนหรือสลอมจูเครื่องปนใต้เมชนาทเกตยำซุปนั่นบองปอนเกตยำซุปเกโจห้างเพลิงปัวเกสบายนะดับเปิดดอกไข่ก็ทายตาไข่ดาวเลงไข่ไอ้จังเมาเกดาวเลงบาดสบายบาดจังกราบเตดาวเลงฮือฮาដល់ពេលអាយើងអត់ដេកចកិតនេះដល់ខែចូលឆ្នាំជុំបិណ្ឌឬក៏ដល់ខែដែលយើងត្រូវសម្រាកការងារអត់មានលុយម្រៀលវាស៊ីអស់ពីមួយថ្ងៃមួយថ្ងៃវាស៊ីអស់វាស៊ីទៅលើស្រាបៀវាស៊ីទៅលើឆ្នោតណាចាខ្ញុំនិយាយនឹងប៉ះពាល់ដល់អ្នកលក់ឆ្នោតមែនប៉ះពាល់ប៉ុន្តែខ្ញុំចង់ថាការប៉ះពាល់មតិភិកតិខ្ញុំចង់ឲ្យមតិភិកច្រើនបងប្អូនខ្មែរភិកច្រើនយល់តម្លៃនៃការរស់នៅរបស់យើងយល់អំពីតម្លៃនៃសុខភាពរបស់យើងបើយើងគ្មានសុខភាពទេយើងក៏មិនដឹងថារស់ទៅមានប្រយោជន៍មានគុណតម្លៃអីដែរព្រោះសុខភាពមិនអាចយល់លុយអីមកទិញបានទេណាបងប្អូនយើងអាចទិញក្រេឌីតដើម្បីរក្សាជំងឺបានណាពេលយើងឈឺយើងទិញក្រេឌីតសម្រាប់យើងដេកឈឺបានតែយើងមិនអាចយកលុយទៅទិញសុខភាពយើងទិញជីវិតយើងមកវិញបានទេតែបើយើងសំលុយនឹងទៅអាការហូបស្រាបៀនឹងទៅអាការជក់បរិយនឹងទៅណាមួយថ្ងៃមួយថ្ងៃអ្នកខ្លះជក់ដល់មកកញ្ចប់ពីរកញ្ចប់លលែលលួយសួតអស់ណាធ្វើទុកបុកម្នេញដល់កូនចៅប្រពន្ធអ្នកជិតខាងដូចតែមានប្រពន្ធអ្នកជិតខាងប្រពន្ធគាត់ហ្នឹងឯងប៉ុន្តែអ្នកជិតខាងការជំងឺសួតការជំងឺស្អីផ្សេងផ្សេងអាការអ្នកជក់ប្រៃនេះមិនមែនជាការល្អទេបងប្អូនសុទ្ធតែអវិជ្ជមានអវិជ្ជមានគឺអត់មានទេវិជ្ជមានអប3នឹងអត់មានស្រាបៀនេះ1លេងលបែងនេះ2ណាជក់ប្រៃនេះ3ភាពវិជ្ជមានសម្រាប់បានមកគឺអត់មានអត់មានហ្មងខ្ញុំគិតថាអត់មានចាអត់មានសរុបសេចក្តីមកខ្ញុំមិនដាក់កំហុសទៅលើបងប្អូនទេខ្ញុំចង់ឲ្យបងប្អូនយល់ចង់ឲ្យបងប្អូនកើតចង់ឲ្យបងប្អូនដឹងថាការចំណូលរបស់ប្រជាជនខ្មែរយើងប្រាក់ចំណូលទាបណាស់ប្រសិទ្ធកិច្ចវាអត់ដើរចាណាប្រជាជនយើងស្ទើរតែបាត់ការងារអស់ហើយដោយសារគឺកើកត់ចូលមកគាត់មានការងារធ្វើដោយសារយួនគេចូលមកគាត់ធ្វើការងាររបស់យើងរស់ស៊ីរបស់យើងអស់អញ្ចឹងប្រជាជនយើងអត់មានការងារធ្វើទេអញ្ចឹងហើយប្រាក់ចំណូលយើងទាបយើងគួរគិតដល់ជីវភាពរស់នៅរបស់យើងយើងគួរគិតដល់សុខភាពយើងយើងគួរគិតដល់ការរៀនសូត្ររបស់កូនកូនយើងដែលត្រូវចំណាយប្រាក់អញ្ចឹងហើយបើយើងកាត់បន្ថយលេងឆ្នោតបន្តិចទៅយើងកាត់បន្ថយការផឹកស៊ីបន្តិចទៅយើងកាត់បន្ថយការជក់បន្តិចទៅយើងសល់លុយហ៎យើងអាចសល់លុយណាបងប្អូនយើងសល់នៅក្នុងមួយថ្ងៃយើងសល់បន្តិចមែនប៉ុន្តែមួយខែយើងសល់ច្រើននេះចាំមួយឆ្នាំអញ្ចឹងបងប្អូនទាំងអស់គ្នាចាំណាគួរតែចាំណាយើងជាមនុស្សទាំងអស់គ្នាយើងត្រូវមានប្រាក់ខែយើងត្រូវមានប្រាក់មានប្រាក់ថ្ងៃចំណូលប្រចាំថ្ងៃរបស់យើងក្រៅពីហូបចុកយើងត្រូវមានប្រាក់ខែយើងត្រូវមានប្រាក់ឆ្នាំទាំង3នឹងអាចធ្វើឲ្យបងប្អូនរស់បានហើយប្រាក់ថ្ងៃគឺប្រាក់មិនប្រាក់ដែលយើងរកបានក្នុងមួយថ្ងៃមួយថ្ងៃចុះប្រាក់ខែបានប្រាក់ពីណាដាក់ខែណាបងប្អូនដែលគាត់មានប្រាក់ខែមន្ត្រីរាជការដែលគាត់ធ្វើការតាមស្ថាប័នរដ្ឋគឺគាត់មានប្រាក់ខែតែប្រាក់ខែហ្នឹងក៏ដកមកចំណាយប្រាក់ថ្ងៃដែរដើម្បីផ្គត់ផ្គង់ជីវភាពប្រាក់ខែបានមកពីប្រាក់ថ្ងៃ
យើងយកទៅទិញមហូបបន្លែផ្កាអីសັບរុរលហើយថ្លៃកូនរៀនទៅសាលាថ្លៃសភើថ្លៃអីចំណាយនៅក្នុងជីវភាពគ្រួសារយើងហើយនៅសល់នៅសល់តែ500រៀលក៏ជាប្រាក់ខែដែរបងប្អូនញាតទៅក្នុងកូនជ្រូកក៏ប្រាក់ខែចាប្រាក់ខែពីមួយខែពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃជាញាតទៅញាតទៅញាតទៅនៅសល់តែ300ក៏ជាប្រាក់ខែញាតញាតញាតដល់ខែក៏កំប៉ុងមើលប្រាក់ខែយើងត្រូវការទិញអ្វីមួយឧបមាថាយើងចង់បានតុស្អាតមួយទូស្អាតមួយយើងយកប្រាក់កំប៉ុងនឹងទៅទិញសល់ទិញទួចយើងញាត់ទៅទៀតហើយទុកសម្រាប់ប្រាក់ឆ្នាំសម្រាប់ធ្វើផ្ទះសម្រាប់ទិញហៅថាដូចទិញម៉ូតូទិញឡានទិញអីទៅបងប្អូនណានបានរស់បានច្រើនអានឹងទៅតែយើងគិតធ្វើផែនការគ្រួសារនៃការរស់នៅរបស់យើងប្រាក់ថ្ងៃប្រាក់ខែប្រាក់ឆ្នាំបើយើងអាចទុកបានតែបើប្រាក់អស់នឹងយើងយកអាប្រាក់ខែយើងប្រាក់ថ្ងៃយើងសល់ពីហូបឲ្យបានតិចតួចហូបឲ្យគ្រប់គ្រាន់ផងយើងយកទៅដាក់ក្នុងកំប៉ុងកូនជ្រូកឆ្នោតយកទៅផ្ញើឆ្នោតយួនអស់ណាយើងបានមកហូបចុកតិចតួចឯនៅសល់ហើយយើងយកទៅផ្ញើកំប៉ុងអ្នកលក់ស្រាបៀរអស់ហើយបើប្រាក់ខែយើងនៅណាត្រឡប់មកវិញបានជំងឺត្រឡប់មកវិញអស់លុយណាអានឹងហើយជាបញ្ហាមួយដែលបងប្អូនគួរតែគិតឲ្យបានជំវិញការរស់នៅរបស់យើងចាណានេះវាជាគេហៅថាសេដ្ឋកិច្ចប្រចាំគ្រួសារណាយើងមិនបន្ទោសយើងបន្ទោសខ្លួនយើងផងយើងបន្ទោសរដ្ឋាភិបាលផងបើសិនជារដ្ឋាភិបាលមានច្បាប់មានត្រឹមត្រូវណាគឺពួកយើងអត់បានធ្វើចឹងដូចគ្នាស្រុកថៃខ្ញុំជិះឡានពីជាយដែនប៉ោយប៉ែតទៅដល់បាងកកណាដៃជើង400គីឡូចឹងតិចថាឃើញគេដាក់បាយស្រាបៀរសំបីតែមួយអត់មានទេណាបងប្អូនអត់មានទេសំបីតែនៅប្រទេសហ្វីលីពីនក៏ដែរអត់មានគេដាក់បាយស្រាបៀរទេអត់មានគេលក់ស្រាបៀរជាចំហដាក់បាយស្រាបៀរអីចឹងទេណាចិត្តតែចំណៃប្រទេសយើងគឺគេលក់ជាទូទៅគឺគេដាក់បាយជាអនាធិបតេយ្យលក់ស្រាបៀរបានន័យថាស្រាបៀរផ្ដាច់មុខស្រាបៀរនឹមមុខស្រាបៀរផ្ដាច់មុខស្រាបៀរខ្ញុំជីវិតខ្ញុំជំងឺខ្ញុំស្លាប់ខ្ញុំណាចុងក្រោយគឺស្លាប់ប្រទេសជាតិខ្ញុំចាអានឹងគឺកំហុសនឹងគឺមកពីរដ្ឋាភិបាលដែរដែលមិនបានរឹតបន្តឹងច្បាប់ឲ្យបានច្បាស់លាស់ណានៅក្នុងការរៀបចំការរស់នៅរបស់ប្រជាពលរដ្ឋវាប៉ះពាល់ទៅលើអ្វីខ្លះប៉ះពាល់សុខភាពប្រជាពលរដ្ឋអ្វីខ្លះអញ្ចឹងយើងត្រូវធ្វើមិនខ្លះណាដូចចំណីអាហារដែលមានជាតិគីមីចូលពីគេមកតម្រាប់រយតោនសាច់ចូលពីគេមករាប់រយតោននៅក្នុងមួយថ្ងៃមួយថ្ងៃរដ្ឋាភិបាលគាត់គិតគូទៅចាវាមានតាក្រសួងពាណិជ្ជកម្មកម្មគនត្រូលសហការជាមួយកោជិះដែននឹងទៅសហការជាមួយគណៈកម្មការផ្សារអីចឹងទៅសហការជាមួយអាជ្ញាធរដែនដីអាជ្ញាធរប្រចាំទីនឹងទៅស្រុកភូមិឃុំខេត្តនឹងទៅកុំឲ្យរបស់ដែលមានអត់គុណភាពនឹងចូលមករបស់ហួរដលេចូលមកណារបស់ដែលមានជាតិគីមីចូលមកប្រជាជនយើងក៏គាត់អត់មានបញ្ហារឿងសុខភាពដែរជំរុញបង្កើនឲ្យប្រជាជនយើងដាំដុះទៅចិញ្ចឹមសត្វទៅគ្រាន់តែគ្មានទីផ្សារធំធំលក់ចេញទៅអឺរ៉ុបម្ដង4 10 20ម៉ឺនតោនមែនប៉ុន្តែយើងចំណាយនៅក្នុងស្រុកបងប្អូនយើងគៀងខាងយើងនោះណាបងនេះបងកក៏ចិញ្ចឹមជ្រូកទៅបងខចិញ្ចឹមមាន់ទៅបងគោក៏ដាំបន្លែទៅណាចាដល់ពេលអញ្ចឹងហើយក៏យកទៅលក់ចែកគ្នានៅក្នុងទីផ្សាររបស់យើងទៅមានតែបន្លែបកាខ្មែរយើងអត់មានជាតិគីមីសាច់ត្រីអីអត់មានជាតិគីមីចាយើងធ្វើបានទេធ្វើបានណាបងប្អូនមិនមែនធ្វើមិនបានទេធ្វើបានរដ្ឋាភិបាលក៏គាត់អាចធ្វើបានដែរបើសិនជាគិតចេញបំរាមមកឲ្យឈប់នឹមចូលបន្លែអស់ទាំងនឹងសាច់អស់ទាំងនឹងរបស់បរិភោគឧបភោគណាបោះប្រើប្រាស់ប្រចាំថ្ងៃទាំងនឹងពីខាងគេមកគឺខ្មែរយើងធ្វើបានតាប៉ុន្តែក៏អត់ខ្វល់ពីបញ្ហារស់នៅរបស់ប្រជាជនរបស់ពលរដ្ឋយើងក៏អត់ខ្វល់រហូតដល់ពលរដ្ឋយើងអត់មានការងារធ្វើណាឲ្យជនបរទេសចូលមកធ្វើការងារនៅស្រុកខ្មែរអស់អាកើកើនឹងដើរលក់ចន្ទដែកដើរលក់ស្អីផ្សេងផ្សេងណានៃអស់ដើរលក់ចន្ទដែកដើរលក់រថកង់3រថតាក់ស៊ីអីផ្សេងផ្សេងមកប្រមូលការងាររបស់ប្រជាពលរដ្ឋខ្មែរអស់លីងចឹងនៅស្រុកគេសំបីតែយើងទៅរកការងារធ្វើស្រុកគេក៏ក្រែងចិត្តគេដែរក្រែងចិត្តប៉ូលីសគេគេមិនឲ្យយើងធ្វើប្រទេសផ្ដាសទេក៏អត់មានការងារដល់ប្រជាពលរដ្ឋគេតែសម្រាប់យើងអនាធិបតេយ្យអត់ខ្វល់អនាធិបតេយ្យឲ្យតែឲ្យលុយឲ្យធ្វើប្រជាជនខ្លួនឯងដេកស្អាតចេញចំណាក់ស្រុកអស់
ចាអានេះវាចូលនៅក្នុងសង្គមចាំយើងនិយាយនៅក្នុងសង្គមឥឡូវសេដ្ឋកិច្ចយើងហើយហើយសេដ្ឋកិច្ចយើងហើយឥឡូវយើងចូលក្នុងសង្គមមកដល់ចូលក្នុងសង្គមម្ដងចាដល់ពេលពលរដ្ឋចំណាក់ស្រុកណាចេញទៅក្រៅប្រទេសថ្មីថ្មីនេះប្រជាពលរដ្ឋយើងជាពិសេសស្ត្រីយើងជួបបញ្ហាច្រើនណាស់បងប្អូនស្ត្រីយើងដែលធ្វើការនៅក្នុងប្រទេសអាស៊ីនៅក្នុងអាស៊ីយើងហ្នឹងណាបញ្ហាដែលស្ត្រីយើងជួបច្រើនដែលទៅម្នាក់ឯងជួបច្រើនហ្នឹងគឺបញ្ហា1ថៅកែធ្វើបាបមិនបើកលុយឲ្យ2ណាជួញដូរលក់ពីកន្លែងមួយទៅកន្លែងមួយកន្លែងមួយ3អំពើហឹង្សាវាយដំច្រាំធាក់គ្នាណា4សេពសន្តិវៈផ្លូវភេទពីឪពុកខ្លះទៅកូនខ្លះទៅណាអត់ឲ្យគ្នាចេញតាណាប្រាក់ខែមិនបើកឲ្យបាយមិនឲ្យហូបសួរថាសង្គមបែបនេះណាអត់ទទួលខុសត្រូវប្រជាពលរដ្ឋបែបនេះឲ្យប្រជាពលរដ្ឋបើមានការងារធ្វើក្នុងស្រុកយើងអត់ចំណាក់ស្រុកទេអត់មានអ្នកណាចំណាក់ស្រុកចង់បាត់បង់ការងារនៅក្នុងស្រុកចង់ចាក់ចេញពីក្រុមគ្រួសារចង់ចាក់ចេញពីប្តីពីកូនពីប្រពន្ធទៅធ្វើការស្រុកគេលំបាកវេទនាទេបងប្អូនអត់មានអ្នកណាចង់ចាក់ចេញទេណាតែសូមរដ្ឋាភិបាលយើងគិតពីបញ្ហាសុខភាពសុខទុក្ខជីវិតនៃការរស់នៅរបស់ប្រជាពលរដ្ឋយើងផងណាកំយោការងារដតៃទៀតតើឲ្យជនបរទេសដែលគេទឹកនឹងមកប្រហែលថ្ងៃនេះឲ្យគេណាធ្វើឯណាធ្វើឯណាសុខគ្រប់បែបយ៉ាងប្រជាជនគាត់អត់គិតគូរខ្ញុំទៅពេលអញ្ចឹងទៅឲ្យគេគ្រប់ស្រឡាញ់ខ្លួនណាណាគេទៅគ្រប់ស្រឡាញ់ខ្លួនបើយើងធ្វើអំពើអញ្ចឹងអញ្ចឹងណាចាយួននៅពេញស្រុកចិននៅពេញស្រុកឥឡូវយើងចូលមកដល់បញ្ហាសង្គមយើងមួយខ្ញុំចង់និយាយអំពីថ្មីថ្មីនេះទឹកលិចនៅទីក្រុងកំពង់សោមជាព័ត៌មានក្តៅក្រៅរហូតដល់រាល់ថ្ងៃយើងដឹងហើយវាមកពីចំនួនទឹកភ្លៀងនៃការភ្លៀងច្រើនធ្វើឲ្យទឹកជន់លិចទីក្រុងកំពង់សោមតែទីក្រុងកំពង់សោមបងប្អូនដឹងទេវាមិនមែនជាទំនាបទេណាវាមិនមែនជាទំនាបទេណាកន្លែងហ្នឹងវាជាតំបន់ខ្ពង់រាបវាជាតំបន់ភ្នំវាជាតំបន់ភ្នំវាមានសមុទ្រមែនពិតប៉ុន្តែវាអត់ដែលលិចលង់ទេកំពង់សោមកោះកុងអត់ដែលលិចលង់ទេចាអត់ដែលលិចលង់ទេហេតុអីមូលហេតុសួរត្រឡប់ទៅវិញថាហេតុអីបានជាកំពង់សោមឆ្នាំនេះឆ្នាំតមិញឆ្នាំនេះឆ្នាំតមិញលិចតិចទេតែឆ្នាំនេះលិចកាន់តែច្រើនទៅច្រើនទៅលិចលង់អស់សំបីតកាស៊ីណូសំបីតកន្លែងផ្សេងៗលិចលង់អស់ប្រជាពលរដ្ឋណាបាត់បង់ជីវិតបាត់បង់ទ្រព្យសម្បត្តិបាត់បង់ទ្រព្យសម្បត្តិជាតិបាត់បង់ទ្រព្យសម្បត្តិប្រជាពលរដ្ឋទ្រព្យសម្បត្តិជាតិបាត់បង់អីខ្លះបាក់ផ្លូវបាក់ថ្នល់ណាលិចអាគារប្រេះស្រាំណាទ្រព្យសម្បត្តិប្រជាពលរដ្ឋមានអីលិចផ្ទះលិចសំបែងបាត់កូនបាត់ចៅបាត់អាយុជីវិតគ្រោះថ្នាក់សត្វព្រៃសត្វអីចូលមកពោះចឹកពោះអីងាប់ប្រេះផ្ដាស់បាត់មនុស្សបាត់អីងាប់អស់សួរថាកំហុសទឹកភ្លៀងមែនកំហុសទេវតាមែនណាបើសិនជាលោកផៃសិផោមវិញប្រហែលគាត់ថាកំហុសទេវតាដោយសារតែទេវតាធ្វើឲ្យភ្លៀងខ្លាំងបានជាកំពង់សោមនឹងលិចណានេះសំដីលោកផៃសិផានលោកផៃសិផានគឺជាមនុស្សម្នាក់ដែលប្រជាជនយើងនៅក្នុងនឹងកំយោភ្នែកមើលមនុស្សប្រភេទនឹងឲ្យសោះខ្ញុំស្អប់មនុស្សនឹងស្អប់ជាងអាចឆ្កែទៀតនិយាយបំផ្លាស់ការពិតត្រឡប់ចេញមកទាំងអស់ចាត្រឡប់ចេញមកទាំងអស់ពេលខ្លះខ្ញុំមិនដឹងថាខមមិនជេរមិនទៀតណាអតបិកញ្ចាស់នឹងចាប្រហែលជាគិតដាក់កំហុសទៅលើទេវតាព្រោះទេវតាធ្វើឲ្យភ្លៀងធៀបប៉ិតយើងជាអ្នកបំផ្លាញធម្មជាតិចឹងហើយធម្មជាតិវាបំផ្លាញយើងវិញហើយអ្វីខ្លះធម្មជាតិកាប់ព្រៃឈើកាប់ព្រៃឈើលុបបឹងលុបដីសមុទ្រលុបទន្លេណាលុបដៃទន្លេលុបព្រែកដើម្បីប្រយោជន៍ផលប្រយោជន៍របស់ខ្លួនដើម្បីលក់ទៅឲ្យ company ទៅឲ្យក្រុមហ៊ុនផ្សេងផ្សេងអញ្ចឹងទៅដើម្បីបានលុយមកដាក់កប៉ាល់ជាផលប្រយោជន៍របស់ខ្លួនចា៎ហើយសួរថាឥឡូវនេះគុណវិបត្តិភាពអវិជ្ជមាននឹងវាកើតឡើងមិនឃើញទេសម្ដេចឃើញដែរអត់សម្ដេចឃើញសម្ដេចមើលច្បាស់ណាមើលឲ្យច្បាស់មើលឲ្យដឹងមើលថាជាកំហុសរបស់អ្នកណាសម្ដេចកំដាក់កំហុសរបស់លើលើអាកើកើណាទៅលើចិនគឺជាកំហុសរបស់សម្ដេចនឹងហើយជាអ្នកដឹកនាំប្រទេស
ជាអ្នកមិនបានស្ដាប់គេចិត្តខាងដែលគេនិយាយប្រទេសដតីទៀតដែលគេដឹកនាំប្រទេសគេមានផ្លូវទឹកណាមានប្រពន្ធរាសាណាគេធ្វើឲ្យប្រជាជនគេសប្បាយរស់នៅអត់មានទឹកលិចអត់មានដាច់ភ្លើងអត់មានអីដែលគេអស់នឹងដែលគេមានបាត់ពិសោធន៍គេប្រាប់សម្ដេចយ៉ាងម៉េចគេអប់រំសម្ដេចយ៉ាងម៉េចគេណែនាំសម្ដេចយ៉ាងម៉េចសម្ដេចដែរយកចិត្តទុកដាក់ស្ដាប់គេអត់ស្ដាប់គេមានស្ដាកើកើហើយនឹងជួនស្ដាប់ល្អណាស់យកពីស្ដាប់ចូលតិចសុបសុបហ្មងណាបើប្រទេសគេល្អល្អប្រទេសគេសេរីប្រទេសគេកលទ្ធិប្រជាធិបតេយ្យច្បាស់លាស់ណាគោរពសិទ្ធិមនុស្សទៅវិញទៅមកអត់ស្ដាប់គេផងហ្នឹងអត់ស្ដាប់ទេកែកទៅតែឯងចាឥឡូវនេះវាធ្វើឲ្យប្រជាជនយើងជួបការលំបាកនៅក្នុងទីក្រុងកំពង់សោមណាដល់ពេលជួបការលំបាកតើមានអ្នកណាចង់រស់នៅលើទឹកដីខ្មែរទេបងប្អូនមានអ្នកណាចង់រស់នៅក្នុងរបបយើងនេះទេណាមានអ្នកណាគេឲ្យតម្លៃនៃការដឹកនាំរបស់លោកនេះទេណាកាលណាតើជួបការលំបាកប្រជាជនក៏អត់ឲ្យតម្លៃយើងទេយើងអ្នកដឹកនាំអត់នេះយើងជាអ្នកដឹកនាំដែលគេហៅថាអសមត្ថភាពអត់មានសមត្ថភាពដឹកនាំចាឥឡូវនេះបាត់ខ្លួនប្រមាណអ្នកស្លាប់ប្រមាណអ្នកបាក់ដីផ្សេងផ្សេងលិចសពគ្រប់កន្លែងនៅកោះកុងណាលុបបឹងលុបបលាយលុបផ្លូវទឹកដែលវាហូរចូលស្រែណាលុបបឹងធំៗដែលជាកែមរតកដូនតាមកលុបអស់ហើយអញ្ចឹងសរុបសេចក្តីមកព្រៃក៏កាប់បឹងក៏លុបទន្លេក៏ពុះចែកគ្នាបរិស្ថានស្អីក៏គ្រប់សម្បូរទៅដោយសម្រាំគ្រប់សពបែបយ៉ាងអាណាធិបតេយ្យពីលីអាវ៉ាផ្សែបាក់ផ្សាបាក់សង្គមណាខ្ញុំឆ្ងល់ដែរខ្ញុំឆ្ងល់សម្ដេចហើយនឹងបាក់ពួកសម្ដេចធ្លាប់ដើរទៅប្រទេសគេល្អល្អដែរធ្លាប់ទៅចូលរួមទៅប្រជុំនិយាយទៅការងារទូតរបស់សម្ដេចនឹងធ្លាប់ទៅប្រទេសដែលគេល្អគេប្រទេសគេសេរីអត់អាចយកគំរូតាមគេអញ្ចឹងមិនអាចយកភ្នែកមើលគេអញ្ចឹងសម្ដេចខ្ញុំឆ្ងល់ដល់ហើយណានិយាយពីខ្ញុំមកខ្ញុំទៅប្រទេសណាដែលគេល្អខ្ញុំចាប់អារម្មណ៍ភ្លាមហ្មងចាប់អារម្មណ៍ភ្លាមគួយគិតថាអោប្រទេសអញហើយមិនបានធ្លាក់ដណ្ដាបអញ្ចឹងមិនបានទៅជាអញ្ចឹងណាមានអ្នកដឹកនាំម្នាក់ដូចគេដូចឯងដែរគេក៏អ្នកដឹកនាំមួយយើងក៏អ្នកដឹកនាំមួយណាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យនឹងសម្ដេចខ្ញុំមិនមែនពមៀនសម្ដេចឬក៏បដៅសម្ដេចអីទេខ្ញុំចេះតិចតួចទេព្រោះតែខ្ញុំដឹងប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យគឺគេខ្លាចរាសហាគេគោរពរាសគេខ្លាចរាសព្រោះរាសជាអ្នកផ្ដល់អំណាចឲ្យអញ្ចឹងអ្វីដែលធ្វើប៉ះពាល់ទៅដល់ជីវភាពនៃការរស់នៅរបស់រាសគឺគេត្រូវតែគេហៅថាធ្វើប្រជាមតិណាហើយនៅការស្វែងយល់គិតថាបើអញធ្វើទៅនេះមួយវាអាចប៉ះពាល់ទេបើអញលុបបឹងនេះមួយណាតើវាអាចប៉ះពាល់អ្វីខ្លះភាពអវិជ្ជមានអ្វីខ្លះទៅដល់ប្រជារាទៅដល់ប្រទេសជាតិតើវាអាចប៉ះពាល់អ្វីខ្លះយើងត្រូវគិតអានឹងឡើងគិតអានឹងជាគោលជាទំហោជាធំមិនមែនថាអញលុបបឹងនេះមួយអញលក់បានប៉ុណ្ណេះអញ្ចឹងអញលុបប៉ះពាល់ណាអញអត់ខ្វល់ដល់ពេលយើងអត់ខ្វល់ពីគេឲ្យគេខ្វល់ពីយើងគ្មាននរណាគេខ្វល់ពីយើងទេណាអ្នកដឹកនាំល្អត្រូវតែចេះស្ដាប់រះណាត្រូវតែធ្វើជាប្រជាមតិមិនមែនធ្វើអីជាភាពអាត្មានិយមអាត្មមិញៈធ្វើអីតាមតែចិត្តខ្លួនឯងចង់ធ្វើអត់ត្រូវនឹងសម្ដេចធ្វើចឹងខុសអញ្ចឹងបើសម្ដេចគិតថាទីក្រុងកំពង់សោមដែលសម្ដេចលក់ទៅឲ្យគេហើយចុះកិច្ចព្រមព្រៀងទៅឲ្យគេហើយអីឲ្យគេហើយមិនខ្វល់ពីជីវភាពមិនខ្វល់ពីជីវិតនៃការរស់នៅរបស់ប្រជាពលរដ្ឋទេសម្ដេចនឹងមានទុកធំហើយណាសម្ដេចនឹងមានទុកធំហើយសម្ដេចចាំណាព្រោះសម្ដេចអានអំណាចក៏ពីប្រជាពលរដ្ឋដែរហ្នឹងហើយឬក៏សម្ដេចគិតថាអំណាចដែលសម្ដេចបានមកមិនមែនពីប្រជាពលរដ្ឋទេគឺការប្រឹងប្រែងនៃការលួចរបស់សម្ដេចផ្ទាល់បាទសម្ដេចមិនគិតជួយប្រជាពលរដ្ឋទេបានន័យថាសម្ដេចមានគំនិតថាមកពីអញលួចគេសោះហ្នឹងកំថាពួកអ្នកឯងជាអ្នកឲ្យអំណាចអញមិនមែនទេមកពីអញលួចគេទេចាខ្ញុំដឹងថាសម្ដេចប្រកែកលួចណាខ្ញុំដឹងហើយរហូតដល់រាល់ថ្ងៃដែលសម្ដេចបានការងារបាននយោបាយរដ្ឋមន្ត្រីម្ដងរាល់ថ្ងៃហ្នឹងក៏សម្ដេចមានអាជីពខាងនឹងប្រកែកខាងនឹងចាហើយមួយទៀតចុងក្រោយនេះសង្គមដែរលោកខួងស្រេងអភិបាលរាជធានីភ្នំពេញណាអភិបាលក្រុងរាជធានីភ្នំពេញក
ាត់បានថាទៅលើបងប្អូនដែលគាត់សម្រាប់ខាងបងប្អូនដែលគាត់កាយសម្រាប់ហ្នឹងណាណាបងប្អូនដែលគាត់កាយសម្រាប់ហ្នឹងគាត់ថាពួកហ្នឹងវាធ្វើដើម្បីតាក្រុមគ្នាវាមិនមែនអ្នកហ្នឹងក្រុមគ្នាវាដើម្បីយកប្រជាប្រិយភាពដើម្បីជានយោបាយនៃបកណាមួយធ្វើដើម្បីគ្នាគេប្រមាណអ្នក4-10អ្នកហ្នឹងទេចានេះឬសម្ដីអ្នកដឹកនាំណានេះឬឆន្ទៈរបស់អ្នកដឹកនាំណាលោកខួងស្រីស្ដាប់ឲ្យច្បាស់ណាឆន្ទៈសម្ដីសម្ដៅក្រមសីលធម៌របស់អ្នកដឹកនាំមិនមែនចេញសម្ដីបែបហ្នឹងទេយើងជាអ្នកដឹកនាំគេយើងដូចជាឪពុកម្ដាយគេអញ្ចឹងត្រូវតែឲ្យតម្លៃអ្វីដែលគេធ្វើត្រូវណាឲ្យតម្លៃទៅលើពួកគាត់ដែលគាត់ចំណាយពេលវេលាដល់មានតម្លៃចំណាយថវិកាសម្រាប់ទៅបើកាយសម្រាប់ពីក្នុងបឹងពីក្នុងព្រែកពីក្នុងបលាយមកនោះដើម្បីកម្ចាត់ស្ទះលូដើម្បីឲ្យបរិស្ថានល្អដើម្បីឲ្យមានក្លិនសុខភាពល្អត្រូវតែឲ្យតម្លៃពួកគាត់មិនមែនគាត់ពួកគាត់ធ្វើឲ្យយើងទៅបណ្ដោះបង្អាប់គាត់ណាសំបីទៅទៅសើអត់មានទៅបណ្ដោះបង្អាប់គាត់ទៀតខ្ញុំសួរថាលោកឯងជាអ្នកដឹកនាំគេលោកឯងមិនមានក្រមសីលធម៌បែបនេះណាតើលោកឯងគិតម៉េចឥឡូវនេះគិតម៉េចប្រជាជនទាំងអស់គេមានតែសบายចិត្តគេមានតែសរសើរគេមានតែអាណិតគេមានតែស្រឡាញ់អ្នកដែលធ្វើល្អណាណាយុវជនចំនួនក្រោយដែលគិតដើម្បីបរិស្ថានរបស់ប្រទេសជាតិយើងដើម្បីបរិស្ថានរបស់ក្រុងភូមិយើងកាលណាបរិស្ថានល្អខ្យល់អាកាសបរិសុទ្ធល្អណាអត់មានក្លិនអត់មានសំរាមតើការរស់នៅយើងល្អទេសុខភាពយើងល្អទេចាល្អណាបងប្អូនល្អណាគឺសុខភាពល្អគឺមកពីបរិស្ថានជំនវិញហ្នឹងហើយបើបរិស្ថានជំនវិញមិនល្អទេសុខភាពយើងវាអត់ល្អអញ្ចឹងហើយលោកឯងមានតួនាទីដល់ទៅជាអភិបាលក្រុងរាជធានីភ្នំពេញឯងខួងស្រេងទៅវាតម្លៃទៅលើបងប្អូនយុវជនដែលគាត់តកាយសម្រាប់ហ្នឹងទៅវាតម្លៃគាត់សក់គាត់ធ្វើដើម្បីនយោបាយគាត់ធ្វើដើម្បីប្រិយភាពសម្រាប់ពួកគាត់ប្រមាណនេះខ្ញុំសួរថាលោកឯងនឹងមួយចង្ខោចុះបលាយទឹកស្អីនឹងបានអត់បានទេខ្ញុំសួរតែអ្នកឯងនឹងឲ្យកូនឯងចុះតើបើថាអ្នកឯងចុះមកឲ្យកូនឯងមួយចុះទៅមើលធ្វើកាត់ដូចគេដែរទេខ្លួនឯងធ្វើមិនកាត់ដូចគេផងវាតម្លៃគេវាតម្លៃគេតែខ្លួនឯងធ្វើអត់កាត់ផងហ្នឹងអញ្ចឹងហើយខ្ញុំក៏តែប្រាប់ទេបើចង់ធ្វើមេដឹកនាំល្អត្រូវចេះអត់ធ្មត់ពជារះគេថាអីថាទៅយើងកុំខ្វល់ពួកពលរះយើងអ្នកដឹកនាំមួយដោយលហ៊ុនសែនអញ្ចឹងយើងដឹកនាំតែម្នាក់រះរាប់លានអ្នកអញ្ចឹងយើងមិនអាចតម្រូវចិត្តអ្នកណាបានទេប៉ុន្តែយើងត្រូវធ្វើទៅតាមប្រជាមតិមតិភាគតិចអត់ឲ្យតម្លៃទេត្រូវឲ្យតម្លៃទៅលើមតិភាគច្រើនចាអស្ចារ្យច្បាស់អ្នកដឹកនាំមិនអញចង់ធ្វើអីស្រាច់ចិត្តអញហើយធ្វើឲ្យកាយសម្រាប់សួរតកាយសម្រាប់នឹងអ្នកណាណាអ្នកណាជាអ្នកមានសុខភាពល្អមិនមែនអ្នកសុខភាពល្អតែពួកយុវជនកែសម្រាប់10អ្នកជាងនឹងណាប្រជាជននៅកន្លែងហ្នឹងក៏សុខភាពល្អកូនចៅលោកឯងក៏សុខភាពល្អណាបរិស្ថាននៃការរស់នៅទីក្រុងលោកឯងប្រទេសលោកឯងក៏សុខភាពល្អបរិស្ថានល្អអញ្ចឹងលោកឯងមិនក៏មិនគិតឲ្យបានវែងឆ្ងាយលោកឯងគិតថាគេនឹងជាបកពួកស្អីមួយនយោបាយស្អីមួយនយោបាយក្រុមបកណាសំដៅមកបកប្រឆាំងមែនចាអំពើល្អជារបស់បកប្រឆាំងទាំងអស់កាលណាបកប្រឆាំងធ្វើអំពើល្អគឺប្រឆាំងមកបកប្រឆាំងរហូតបកប្រឆាំងអាក្រក់រហូតណាមែនខ្ញុំយល់ខ្ញុំយល់ថាលោកឯងរាល់ថ្ងៃនេះណាអស់លោកមន្ត្រីដែលជាអ្នកកាន់អំណាចឬក៏អ្នករស់នៅក្នុងរបបក្រុងពេញរាល់ថ្ងៃនេះខ្ញុំសូមប្រាប់ប្រមាណចាគណៈបកសង្គ្រោះជាតិណាអត់មានទីលានឋានដាក់តបទេអត់មានអាវុធទេណាហេតុអីបានគណៈបកសង្គ្រោះជាតិចេះតែឈ្នះចេះតែឈ្នះពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃដែលគេរំលាយហើយគេសម្លាប់ហើយគេបំបែកសាក់សពហើយគេចម្រាញ់ចេញឲ្យបំបែកបំបាក់ដេញចាប់ដេញបាញ់ដេញចាប់ដាក់គុកញាត់គាត់អាខ្លះរត់ចោលស្រុកបាត់ជើងសោះព្រះតេណៃតណៃដូចសារអីអ្នកឯងសុបាយចិត្តទេប៉ុន្តែហេតុអីបានកម្លាំងគេនៅតែមានកម្លាំងគេនៅតែខ្លាំងកម្លាំងគេនៅតែមាំព្រោះគេមានអាវុធមួយដែលអ្នកឯងមិនមានអ្នកឯងយល់ទេអ្នកឯងមានកំភ្លើងតូចកំភ្លើងធំអ្នកឯងមានទីលានឋានតັບចិនទិញកំភ្លើងទិញអាវុធទិញយកមកគម្រាមប្រជាពលរដ្ឋគម្រាមអ្នកបះបោណាចាប៉ុន្តែគណៈបកសង្គ្រោះជាតិនេះខ្ញុំប្រាប់ណែក
คณะปะสังคุชิตมีแต่อาวุธมวยกดได้เพราะเสื้อไทยๆเชียงคณะปะปิจิจุนนี่ไอ้ดังทัศน์ไอ้คือใบดงประเจี๊ยบปวดจ้านี่ให้ได้คณะปะสังคุชิตใจจุ่มเนี่ยแต่ละใบดงประเจี๊ยบปวดแต่ออกนี่คือเจี๊ยบคณะปะสังคุชิตเชียงคณะปะสังคุชิตนั่งให้ได้ฮอนแซนคลายจึงเกย์คือใบดงประเจี๊ยบปวดนั่งให้นะคนแซนอายุบ้านในสมบัติกายแต่ใบดงคนแซนอายุอัดบ้านเต้อัดบ้านเต้ไปเจี๊ยบรถสลังจังบ้านเลทิประเจี๊ยบเทปไตจังบ้านกากรบสักเนี่ยตะเวงตะเมาจังมีนกาสลังเนี่ยตะเวงตะเมาอัดเชื้อสายเนี่ยตะเวงตะเมาเอาไว้ได้ขณะปะสังกฤษเทอร์รถไงนี่สอดสระสอดสามรถไงนี่เตียงขยมเตียงเกย์นะขยมมันนัดอ่ะนัดถนัดดักน้องขยมขยมยิ้มเหม็นเหม็นขยมกับมกตะขณะปะสังกฤษเต้ปนแตกยมจ้องบ้านโกลกาได้กันนะปะสังกฤษจิตมิ่นคือสตาร์ลทิประเจี๊ยบตะไบเอาประเจี๊ยบปลอดเอาประเทศกัมพูชีหนึ่งโรตีมเตี้ยสุดสลายเพียบจูนประเจี๊ยบปลอดก็จูนประเจี๊ยบกัสก็จูนประเจี๊ยบปลอดบอกไม่นะดับใบกาปีประเทศยังหลังเว้ยกูประเทศยังวิอ้อเอาไว้เอาไว้อ้อให้บาสันจิตตกเนี่ยดักน้ำสมัยนิตาแต่เด็กคืออ้อนะจ้าคืออ๋อจังให้บ้านจีขยมสลังกันนะปะสังกฤษจีนได้ทราบแต่เกมีโกคาชบ้านเลิศหนึ่งให้นะบ้านจีขยมสลังจ้าจังสลบจีได้มากันนะปะสังกฤษจีนเมียนไต้ใบโดงประเจี๊ยบปวดรอบลินเนี่ยจิตเป็นมือตะโก้บางปอนจ้าปีปีเปิดดำเปิดยิ่งกระทำกลางตะโก้เนี่ยข้ามเมียนได้ปนไต้กอดอัดหินไต้ไอ้เลื้อกันแต่เธอตกบกมันเองกันแต่รังมองกันเธอพรุ่งไอ้หลับใบก้อตัดได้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 นะจังไห้ขยมกระทาฮอนแซนคลายใบดงไปเจี๊ยบรถน่ะนะคลายใบดงไปเจี๊ยบรถน่ะจังบองโอนถึงออกนี้ระดังจังยังเธอไม่ดังน้ำเคยหล่อยังเธออ้อยดำไหลตัวเลิฟเพียบหล่อโกกาหล่อโกดาวหล่อรบบักเมนจำนวนคราวเด็กนี่คอมสระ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 มจอกตึกลู่ตึกอ้อยกายสำรำเป็นนาเป็นในนั่นนี่คอมเธอคาดกำลังคาดเปรี้ยวเสื้อถ่ายยุบไปจนเราเตี้ยทเวบ้านไปปุ๊กก็เตี้ยนะยุบไปจนเราเตี้ยก็ทเวบ้านปนแตกก็ในคลายอำนาจก็คลายจังก็คลายอาเปี้ยสมได้เอานั่งนะก็คลายบาร์ซันจะสังคมยังไปเจี๊ยบเทปไตได้เก๋ปนแตกนี่นำเพลย์จ่อช่วยคืนกรุ๊ปตีกันไรมาได้นะได้สาออยดมไลมาออยออยเพียบสามาโอ้ละอ่อนนะละอ่อนนะนะละอ่อนนะปนปนต่างออกคืนขมวยขมวยต่างออกคืนนะเด็กบ้านจมนายเปลจมนายถ้าเวกานะจุดเราปะทานเราบ่อยเยิ้งอ๋อสะอาดอ๋อเป็นเตยเยิ้งมีสกปรกอ๋อมีขจรละก้าละอ๋อฮัตเตอร์มีคลันนะยังอ๋อดำไล่ขณีเต๋อเวกาดบองใส่คนอ๋อดำไล่หนึ่งนะมันอ๋อดำไล่ขณีมันแต่สายขณีมันดอกบังอาบขณีไทม์ตีนไม่ดักน้ำใส่จังไม่ดักน้ำใส่จังนะไม่ดักน้ำแบบนั้นก็ห้าวทำไม่ดักน้ำปกรลุยให้บักมีลุยอ๋อแล้วโยลุยตะโซกแล้วลมอ่ะบ่าวไอ้เธอจังละอ๋อไอ้จังก็ตะกันนะปะกันนโยบายปะนี่ปะนู้ชกูดอ้อยมีดังไอ้ที่ชกูดอลิงนาริคนในติดตัวก็ชกูดนะขยมปรับบองปองไปเชียร์ปรดนะประเทศประกันละที่ไปเชียร์ตะไตในเยอรมันไตรเกย์นะเด็กเด็กเตนในประเทศฟิลิปปินส์จังเด็กโดนาทรัมจังไปเชียร์ปรดเกติเตียนริคนเจประมาทกาคลงเกอดควายควาเต้เกอดควายควาหนึ่งสมได้ไปเจ็บรถเกเต้นะพวกเกกระทาโกนดับกับโกมีนโกนมวยโกนปีแต่ตมเราจะอ่ะโกนดับหนึ่งไปบ้านปนใต้ยังตะกระทาไว้ได้ข้อยังตะกายตมเราอาไว้ได้มันละอ้อยังตะลบเจ้าแล้วยังตะโยมาเตะเกมาริกดไปจารณาลังเวงจ้านั่งเต้าเป็นเนี่ยดักน้ำละอ้อมันเม้นกระเพื่อดับไปแต่ครูนไอจังเพื่ออันเถื่อนสมได้สมดาวอัดได้ปรสนับนะนำไปเจี๊ยบรถทะเลตะขนมรุ่นดาวอ่ะอะไรเนี่ยตัวบ่มพ่อบ่มพ่อดอกเสดดอกเสดดอกปัญญวันไปใจสัญญาบัตรเนยกลายมุยมุยอัดเมียนได้ยี่เปี่ยสมได้ละอ้อเต้สหายอันนะดอกอ้อยอ้อยอ้อยเสดอ้อยดิเสดเด็กนี้เจงพิศลาตัวตัวกาบันดอกบันดาลอปรมให้ดอกเปโยมาจูบในยุโรปมันเตยสมได้จะเงินจะงานสมได้จะลามคามไม่สู้ท่าปฏิจิตยังนะมีนเมดักนอมแบบแบบนึงอากาศปกติยาแบบแบบนึงตาไอเตอร์รุ่ยได้เต้ตาไอรีจำร้านโดยเกเต้นะไปเชียร์ปรดก่อนแต่ริคนตามบันไดเฟซบุ๊กนอมเปิดกระดิ่งเถื่ออัดตัวสกอลอัดตัวโยอัดไอพองเหมือนจับคนเนี่ยดักกุ๊กมีนจับคนเนี่ยดักคุ้มเคียงเซ็งเซ็งนะ
คณะปะนี่คณะปะนู่เฮ้ยสังคมขมายสังคมขมายให้ไอ้ก็มันจะกระตุ้นให้จองกรอยนี่ขยมซ้ำขยมขยมซ้มซัวต่อโลกมวยสมนุติอ่อโลกเนี่ยได้ดักนำปฏิยงระบอบพังสารสับไงต่อคณีนั่งไงจุ่มซ้มซัวถ่าโลกสลับเตยอยู่ไอ้บ้านตะพองเดออสลับเตยมีนอยู่ไอ้ตะพองบ้านเดออสับไงในกำปองแต่ลงหนึ่งอำนาจกำปองแต่ลงหนึ่งจะหาท่าซ่อมเปรียดจุ๋มลงหนึ่งบนสะอัดบานกระดอนเนี่ยดัดเตยเนี่ยจิตค้างนะจิตสักไม่ขลุ่นไออัดบานกระเตยเจ้าดับเปย์เดลูกไอสลับเตยบานอยู่ไอตะพองไงแต่เกย์ชั่วกอดบานโยเตยได้นะเกย์ชั่วกอดบานโยเตยนะลูกจังกู้แต่ดับเปย์บริให้จะให้จะให้จะให้อะเพียบเปย์บริจะนั่งตกอักเมย์จุ๋มนั่งกลายเตยนะเธออำเภอละอ้อคลาเตอร์ไก่เลี้ยงบาปเลี้ยงบนบานคลาจ้ากำมอยไปพูดอำเภอกระจันเปกันเซอร์ปรามคลาเตอร์กระทาอ้ออันไหนจ้าปนึงให้บ่ายสลับเตอร์กับอันทุเรียนอยู่ไว้ตัวบานได้อันปรังเธอไออันปรังอ๋อเกบมราพ่อไปย่อเกซ่าหนึ่งน้ำบองโอนกูยลนะกูยลนะจ้าถนัดดักน้ำต้องอ๋อกูยลกูแต่ยลอำปีครูนอันจ้าให้อันโจวัดโจวาโรเธอโรอานะกระเธออักระมาอยู่ให้อังกูแต่เธอละอ้อมรองเตอร์นะเจียบไปเซ่สมได้จ้าจ้าเนี่ยขยมกับเจียบโปรดมาได้ได้นะสมได้ไรซาสมได้เพิ่มเหมือนเตอร์เพิ่มเอาไปเจียบโปรดยังตึกเพนเอกเพิ่มเอาได้เพิ่มเอาเปรย์นะเพิ่มเอาสมบัติทำไปเจียบบางยังระลมระลีอ๋อไรซาที่ชนะได้สมได้ยังไงเพิ่มเอาเมียงกากระดาวกับหายเราไปเจียบโปรดยังนะขยมพนองเนียมขยมได้เจียเจียเนี่ยคอนโทรลนะจิตสกรรมจนบอกขณะปะสังกูจิตก็ขย่มเหมือนเมนท่าสอบสมดักได้ก่อนหน้าท่าจ้องเอาสมดักกายแปรเมื่อปฏิยืงตือปฏิจิตค้างยิงโยมออกเปรียบเทียบนี่แต่เกดดักน้ำไม่บันก้นจ้ากิลอ้อเกดดักน้ำไม่บันบันปฏิกิลอ้อจังยิงตรากัดน้ำสมดักเหมือนเมนกัดอะไรสมดักกัดปนัยบานไหนท่าสมดักฉลาดหรือสมดักหลงงงนะสมดักโตรจึงยุนรอทั้งไงสมดักเอาจนรอทั้งไงตั้งปีสมดักเกยยุนเมาอ่ะประมาณชั่นนำไหมสำนักเกยยูนมาอ่ะแล้วสำนักอายุจัดได้หกจุดจัดได้สำนักเกยยูนมาผมก็ตาหาชั่นนำเชียงไงตายยูนเมียนได้อ่ะได้หม่อมไม้มาอ้อยขมายสำนักยูนเมียนได้ออกเปรย์มาได้หม่อยขมายได้สำนักไอ้ชั่นนำตรงไหนมัดยูนมัดยูนมัดยูนซาเมกีกัมพูชีเวียดนามกัมพูชีเวียดนามซาเมกีมัดตะเพียบกัมพูชีเวียดนามมัดตะเพียบมาในท่าอ้อยคณีตะวิ่งตะเมาใจใจดมเละคณีตะวิ่งตะเมาจีมัดตะเพียบแต่สำนักใจตะเกยอ้อให้ใจตะเกยจานไปให้เกยได้อ้อยสำนักมาฟังนึงสู้ตะเกยบ้านได้หม่อมไม้โจมาสกขมายนึงขมายโยได้ยูนมาหม่อมไม้เต้ขมายบ้านตะกับไปยูนมาหม่อมมาเดิมเต้นะนะขมายบ้านตะสำหรับยูนขมายบ้านตะไอ้นึงยูนนึงบางคลาเต้ออดจังบ้านในสำนักลงงฮะสำนักลงงเมนเตนเลยนะอ่ะเลยจันติดโจมกระตัวโจมประกอบอาชีพกรรมโจมาสกมาสดแต่พวกอาณาเทพไตยนั่นสำนักบ้านไอปีปีจันสำนักบ้านลุยจันไอใจเหม็นใจลุยจันกันแต่จันเตจันเตอ่ะแล้วนั่นจันมาโยไอ้ยังสำนักอัดเมนลุยซองก็จันมาโยกับปงซองกอกกองเลยนะสำนักกองท่าไปเชียร์ปรดขมายต่างอ๊อกเกอตั้งเกตั้งปนแต่อำนาจสำนักคลังเป้นักเกอตั้งเฮียนกราบโชว์ได้ปนแต่ไงนามวยนักเกอกราบโชว์โดยในฮ่องกงสำนักแต่กราบโชว์โดยในฮ่องกงสำนักดังครูนเพี้ยครูนหัวเปลายหัวเปลดึกขมายแปรรูปจังคืองอบบาดในนักบัตรดังแต่ครูนงอบแปรรูปไปจ้าจังจงกรอยนี้ย่อมก็อ๊อกไว้หนึ่งในเย่ได้ก็ยังในเย่จูบเนียมดำดองจังในเย่จามปนแต่ยังไอ้ยี่อ๋อเตอร์ไงครับบ้านเองยี่ติดจ้าจังก็อ๋อไปบริได้จ้าจังเฮ้ยคุณกฐาบองโปนถึงอ๋อคนนี้จงกรอยนี่คุณมินซาปรามพญาบองโปนถึงอ๋อคนนี้มุ้ยยืงเขมีนเอาไว้ได้สำคัญเขมีนเอาไว้ได้ประสาเขมีนเอาไว้แต่คล้ายจังตึกได้หรือว่ายืงตีนะตึกได้หรือว่ายืงจังโกนขมายยืงถึงอ๋อคนนี้มินกฐาปกักกาปีตึกได้หรือว่ายืงมันเม่นกาปีอำนาจมันเม่นกาปีเลียบสักระบันเต็งบันตุ้ยดำใบบ่มพลายตึกได้ยืนตีนะตึกได้ดอกบ่อยยืนกู้ชีอายุชีวิตดอกบ่อยเชิงเห็นเลยบ่มโอนจ้า
cứ ở vậy đại dương sống khăn phát cứ tức đại chân dương cứ thả protechit cứ chụp tia rồi bao dương protechit cứ chia chùm rốt rồi bao dương chùm rốt rồi bao cồn dương chùm rốt rồi bao protechia protech dương chân bao dương bắt bong protechit tới dương ở miền ấy nơi tế dương ở miền này tế campuchia nơi tina có ở khơi đại ấy lớn nè dương cầm phong tại bắt trung tri protech campuchia bản tịnh hai trong tri nước mong phụ ổn ngay, bất tế cam bị chi dương miền trong tri bẹp mạnh, miền sạm mất khiêu, miền tần lê đặc khiêu, miền bây chơ đặc khiêu, nghe ả lời này viên nó xa tệ đầy. Né? Lục bằng, băng cứ chia là bọc thăm bị chiến, băng cứ chia là bọc kê đồn ta nhưng chứ thăm bị chết màu, mình miền kê đồn ta nhưng chi chứ chứ thăm bị chết màu. Đặc bê ả lắng chứng vô đây từ lục bằng, hay cam bị chi miền băng bảo mạng thông thông, lục chết ổn lý nháy, cam bị chi bắt trong tri bắt đây nè, bắt trong tri, thì dương chọn bắt trong tri á. Tam khi ông đăng bong bong gì kha bong bong gì kha mơ video kha xong bây giờ ti công nơi Paris tung san Paris nó gọi tung san cái tụi mồi nó cái thơ Romani than cái thơ cái lãnh tích cho kể vô lụy đã rót ban chỉ đang cái nô cô cục hãy cho dương bình lục ban đôi khné ban lụy đôi khné lục đầy ban lụy mất đã cả bao ban lụy đã cả bao ban mà đòn nữa tại kế ban rồi ngày môi chỉ vật và tê chết bọc kê nữa tại dưỡng ban mà đó đã chết bọc đã lùi cặp bạc bọc cố chọn chà anh đi hai tập lập màu vinh cua tại kết ở ban chữ ba pi chia bột hai pi chia bột dân được ở kia nhé nè công tài tay công score chà môn tập bốn dân trơ tay kết luôn anh ta bật tê chết sầm khăn sầm rập ở với chẳng à mình mến bọc cố sầm rập sầm khăn tê dân công tay công score nè tàu ai đầm lái tàu lớp bờ tây tiết thông chừng kề bờ bong bong bờ chia bờ rót mình ai đầm lái tàu lớp bờ tây chiết tế anh à cốt tàu bờ tây dương nâng rồi lìa hai nước bong bong chọn rồi lìa vậy chọn bờ tây chiết rồi lìa được cái chọn bờ tây chiết ở bờ tây chiết dương rung rung được kề ai chả chân chân cày nên không có ở về lìa chả xôm ở côn xôm chừng rệp lìa